តារាចម្រៀងលោកឆៃវរៈយុទ្ធជាតារាជើងខ្លាំងម្នាក់ហើយត្រូវបានអ្នកជំនាញសិល្បៈចេញមុខសរសើរចំចំថាលោកឆៃវរៈយុទ្ធជាតារាចម្រៀងម្នាក់ដែលមានប្រជាប្រិយភាពក្នុងចំណោមតារាល្បីល្បីលំដាប់ប្រទេសអ្វីដែលគួរឲ្យកត់សម្គាល់ការចូលប្រឡូកក្នុងវិស័យសិល្បៈអស់រាប់សិបឆ្នាំលោកមិនដែលពើប្រទះនឹងរឿងរ៉ាវអាស្រូវអ្វីនោះឡើយសូម្បីតែជីវិតជាប្តីប្រពន្ធតារាចម្រៀងរូបនេះក៏ជាអ្នកសិល្បៈដែលមានសំណាងម្នាក់ព្រោះមិនត្រឹមតែមានភរិយាដែលមានរូបឆោមសម្រស់ស្រស់ស្អាតនិងជាកូនអ្នកមានទ្រព្យប៉ុណ្ណោះទេភរិយារបស់លោកក៏ជាអ្នកមានសមត្ថភាពម្នាក់ដែលចាំជួយជ្រោមជ្រែងនិងលើកទឹកចិត្តដល់រូបលោកនៅក្នុងអាជីពសិល្បៈបទចម្រៀងល្បីៗមួយចំនួនរបស់លោកឆៃវរៈយុទ្ធក៏ជាស្នាដៃនិពន្ធរបស់ភរិយាលោកផងដែរក្រៅពីការងារសិល្បៈលោកឆៃវរៈយុទ្ធក៏មានមុខរបរជាច្រើននៅក្នុងដៃដែលមានដូចជាអចលនទ្រព្យនិងហាងលក់អង្ករជាច្រើនសាខាផងដែរកាលពីពេលថ្មីៗនេះអតីតតារាចម្រៀងហងមាសលោកនូសឹមបានប្រាប់ទៅកាន់ទស្សនាវដ្ដីនគរធំតាមរយៈទូរស័ព្ទដោយមិនបានលើកពីឈ្មោះខេមរៈសិរីមន្តខេមខាត់ចែមឈនសវណ្ណរាជនិងណប់បញ្ញរិទ្ធជាដើមនោះទេតែលោកបានលើកឡើងថាឆៃវរៈយុទ្ធគឺជាតារាជើងខ្លាំងម្នាក់ដែលអ្នកខ្លះមើលរំលងទៅវិញលោកនូសឹមថាវរៈយុទ្ធនៅក្រោមតែព្រាបសវណ្ណឬពេលខ្លះព្រាបសវណ្ណពិបាកស៊ីទៀតផងព្រោះសមត្ថភាពច្រៀងល្អខ្លាំងសំឡេងច្បាស់ល្អប៉ុន្តែលោកថាវរៈយុទ្ធក៏នៅមានចំណុចខ្សោយដែរនោះគឺការចេញបទប្រពៃណីខ្មែរបានតិចតួចពេកលោកនោះសិបបានថ្លែងថាអ្នកចម្រៀងប្រុសខ្ញុំសូមសរសើរឆៃវរៈយុទ្ធនឹងគេមានសមត្ថភាពខ្លាំងណាស់តែខ្លះគេបែរជាមើលរំលងរូបគេទៅវិញវរៈយុទ្ធនេះសូម្បីតែព្រាបសវណ្ណក៏ពិបាកស៊ីដែរប៉ុន្តែគេចេញបទប្រពៃណីបានតិចពេកអ្វីត្បិតតែលោកនូសឹមអះអាងបែបនេះក្តីប៉ុន្តែដំណឹងថាហងមាសនឹងទិញឆៃវរៈយុទ្ធដើម្បីជំនួសព្រាបសវ័តនិងខេមរៈសិរីមន្តដែលដឹកដៃគ្នាទៅកាឡាក់ស៊ីនោះត្រូវបានស្ងប់ស្ងាត់ទៅវិញដែលតាមប្រភពព័ត៌មានថាហងមាសចង់ប្រើប្រាស់ធនធានដែលខ្លួនមានជ្រើសចេញពីការប្រឡងចម្រៀងឡើងកោជើងគ្នានោះជាជាងយកអ្នកខ្លាំងទៅបាំងផ្លូវអ្នកថ្មីពិបាកងើបឡើងរួចលោកនូសឹមបានបន្ថែមថាមិនមែនហងមាសយកវរៈយុទ្ធទៅងាយៗឡើយពោលគឺពិបាកដែរហើយលោកបានសង្កត់ថាមិនថាលោកវរៈយុទ្ធទេតារាផ្សេងផ្សេងទៀតក៏ដូចគ្នាដែរពោលគឺហេតុអីមានសមត្ថភាពហើយមិនល្បីខ្លាំងឬអ្នកខ្លាំងអត់សូវល្បីនោះគឺមួយផ្នែកធំក៏មកពីការជ្រើសរើសផលិតកម្មផងដែរតារាចម្រៀងលោកឆៃវរៈយុទ្ធដែលមានឈ្មោះដើមថាឆៃច័ន្ទឆោមដែលមានវ័យ37ឆ្នាំត្រូវបានអ្នកជំនាញសិល្បៈលើកឡើងថាលោកមានចំណុចពិសេសជាងតារាផ្សេងផ្សេងទៀតនោះគឺអាចច្រៀងប្រភេទបទខ្ពស់ខ្ពស់បំផុតក៏បានបទទាបបំផុតក៏បានដែលការច្រៀងប្រើសំឡេងទាបនោះសូម្បីតែព្រាបសវ័តក៏កម្រនឹងឃើញច្រៀងប៉ុន្តែលោកខុនចាន់ឌីអតីតអ្នកដឹកនាំរបស់ផលិតកម្ម Sunday ធ្លាប់បាននិយាយថាអំឡុងពេលដែលវរៈយុទ្ធនិងខេមរៈសិរីមុននៅ Sunday ជាមួយគ្នាមុនឆ្នាំ2017នោះពួកគេមិនសូវត្រូវគ្នាឡើយព្រោះពេលនោះវរៈយុទ្ធប្រៀបបានដូចជាអបរាជគណៈដែលសិរីមុនជាស្ដេចត្រាញ់តែពេលនេះគេបានសង្កេតឃើញថាលោកឆៃវរៈយុទ្ធគឺជាតួឯករបស់ Sunday គណៈដែលខេមរៈសិរីមុនកំពុងតែអុកឡុកនៅកាឡាក់ស៊ីនិងពិបាកទប់ទល់ជាមួយនឹងព្រាបសវ័តវិញម្ដងតារាចម្រៀងលោកឆៃវរៈយុទ្ធបានរៀបការជាមួយអ្នកស្រីសែច័ន្ទឌីជាកូនស្រីសេដ្ឋីក្រុងកំពង់ចាមលោកហាក់សែកាលពីថ្ងៃទី21ខែ5ឆ្នាំ2017ហើយពេលនេះពួកគេទទួលបានកូនស្រីចំនួន
ួន2នាក់និងបានបង្កើតមុខរបរក្រៅពីសិល្បៈជាបន្តបន្ទាប់ដូចជាបើកហាងលក់អង្ករដាច់អង្ករមន្ទីរព្យាបាលកុមារដំរីនិងការរកស៊ីផ្នែកអចលនទ្រព្យជាដើមប្រភពបាយដឹងថាថៅកែសាន់ដេពេញចិត្តជាមួយនឹងលោកឆៃវរយុទ្ធជាខ្លាំងនិងចង់ឲ្យលោកបន្តច្រៀងនៅព្រឹត្តិការណ៍មួយនេះយូរឆ្នាំតទៅទៀតព្រោះលោកក៏បានក្លាយទៅជាដៃគូរបស់ស្រីស្អាតសុកពិសីទៅហើយដោយឡែកសម្រាប់លោកឆៃវរយុទ្ធទោះជាពេលនេះមិនសូវមានបទល្បីខ្លាំងដូចមុនក្រោយលោកមានកូនពីនេះក៏លោកនៅតែអាចវិលលោកទីផ្សារចម្រៀងនៅពេលណាក៏បានព្រោះភារកិច្ចរបស់លោកក្រៅពីជួយប្តីប្រៀបដូចជាជំនួយការនោះនាងក៏ជាអ្នកនិពន្ធបទចម្រៀងឲ្យស្វាមីច្រៀងបន្ថែមពីលើព្រឹត្តិកម្មទម្លាក់ឲ្យដែរយ៉ាងណាแฟนๆអ្នកគាំទ្រចាំមើលថាតើអតីតតារាចម្រៀងប្លូ Diamond M និង Big Man លោកឆៃវរយុទ្ធនឹងនៅ Sunday ច្រើនឆ្នាំទៀតឬពិបាកកិច្ចពីអន្តៈហងមាសគណៈដែលការទៅកលាស៊ីវិញគេជឿជាក់ថាលោកឆៃវរយុទ្ធមានភារយតិចបំផុតព្រោះតែលោកជាក្មួយសាច់ថ្លៃរបស់លោកព្រៀបសវណ្ណហេតុនេះច្បាស់ជាមិនចង់ទៅប្រជែងជាមួយនឹងលោកព្រៀបសវណ្ណដែលជាឪពុកមាបង្កើតរបស់ភារយាលោកឡើយ